មកដល់ពេលនេះគឺមានក្រុមហ៊ុនវិនិយោគជប៉ុនប្រមាណជាជាង30ក្រុមហ៊ុនហើយដែលបានមកវិនិយោគនៅកម្ពុជានៅក្នុងនោះភាគច្រើនគឺបានវិនិយោគទៅលើផ្នែកអចលនទ្រព្យជាក់ស្ដែងកាលពីរសៀលថ្ងៃទី2ខែកញ្ញាឆ្នាំ2013ម្សិលមិញនេះក្រុមហ៊ុនមួយរបស់ជប៉ុនបានមានឈ្មោះថា Tamahome Cambodia និង Tamah Global Investment គឺបានបើកដំណើរការធ្វើអាជីវកម្មអគារស្នាក់ការមួយកន្លែងស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញដោយការជឿជាក់បំផុតចំពោះឱកាសវិនិយោគរបស់ខ្លួននៅក្នុងព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះលោក Yasuhiro Tamaki អគ្គនាយកក្រុមហ៊ុន Tamahome ជប៉ុនគឺបានលើកឡើងថានៅក្នុងបរិបទនេះខ្លួនជឿជាក់ថាគម្រោងអគារស្នាក់នៅរួមរបស់ក្រុមហ៊ុន Tamahome នៅក្នុងប្រទេសកម្ពុជានឹងក្លាយទៅជាគម្រោងមួយដែលជាគ្រឹះនៃការចាប់ផ្ដើមសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុន Tama យ៉ាងសកម្មក្លៀវក្លានៅឯបរទេសជាងនេះទៅទៀតគឺភាពជោគជ័យនៃគម្រោងនេះនឹងក្លាយទៅជាកត្តាដ៏សំខាន់ដែលនឹងនាំមកនូវការអភិវឌ្ឍរបស់ Tama Group នាពេលអនាគតដោយមិនមានការព្រួយបារម្ភអ្វីទាំងអស់ចំពោះនយោបាយរបស់ប្រទេសកម្ពុជាអាដាមគូម៉ាម៉ារូយូជីអាយកៈរាជទូតជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនោះដែរបានមានប្រសាសន៍ថាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះការវិនិយោគទុនពីបណ្ដាក្រុមហ៊ុនជប៉ុននៅរាជធានីភ្នំពេញគឺមានការកើនឡើងយ៉ាងឆាប់រហ័សនៅក្នុងនោះក្រុមហ៊ុនជប៉ុនដែលបានចុះកិច្ចសន្យាដាក់ទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគឺមានជាង30ក្រុមហ៊ុនអាដាមបានមានប្រសាសន៍បញ្ជាក់ទៀតថាការវិនិយោគពីសំណាក់ក្រុមហ៊ុនជប៉ុនភាគច្រើនគឺបានផ្ដោតសំខាន់ទៅលើវិស័យអចលនទ្រព្យដែលធ្វើឲ្យទុនវិនិយោគរបស់ជប៉ុននៅកម្ពុជាមានការកើនឡើងយ៉ាងឆាប់រហ័សចាប់តាំងពីពាក់កណ្ដាលឆ្នាំ2010មកអាយដមត្រថៃសៀងអភិបាលរងរាជធានីភ្នំពេញលោកក៏បានមានប្រសាសន៍លើកឡើងថាជប៉ុនបានជួយដល់កម្ពុជាជាច្រើនលើគ្រប់វិស័យជាពិសេសគឺជួយលើវិស័យផ្នែកហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងរាជធានីភ្នំពេញហើយនៅក្នុងពេលឆាប់ៗខាងមុខនេះជប៉ុនមានបំណងបើកមន្ទីរពេទ្យវះកាត់ខួរក្បាលដ៏ធំមួយនៅរាជធានីភ្នំពេញនៅក្នុងខណៈដែលប្រទេសជិតខាងមិនមានមន្ទីរពេទ្យបែបនេះនៅឡើយគួរបញ្ជាក់ថាការវិនិយោគលើការសាងសង់អគារអាផាតមិនក៏ដូចជាខុនដូនិងសំណង់